ូមគោរពជម្រាបសួរប្រិយមិត្តទស្សនិកជនពីទីមេត្រីដែលតែងតែទស្សនាការផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ភាគឯយើងខ្ញុំបាទថ្ងៃនេះក្រុមការងារយើងខ្ញុំបានមកដល់ខេត្តពោធិ៍សាត់ហើយបាទដោយសារថ្ងៃនេះគឺយើងមានវត្តមានលោកអគ្គនាយកក្រុមហ៊ុនហុយយន្តអគ្គិការឆើតដែលជាក្រុមហ៊ុនផលិតនិងចែកចាយជីធម្មជាតិនៅប្រទេសកម្ពុជាយើងលោកបានពំនាំនៅអំណោយមួយចំនួនដើម្បីចែកជូនប្រជាពលរដ្ឋដែលលោកទទួលរងគ្រោះដោយសារទឹកជំនន់ក្នុងឆ្នាំនេះផងដែរបាទដូច្នេះចង់ដឹងទស្សនៈយ៉ាងណានោះសូមទស្សនាវីដេអូនេះទាំងអស់គ្នាបាទសូមជើញ